គឺជាចំណោយដែលយើងដោះស្រាយឥឡូវយើងត្រូវពិសោធន៍មើលវាស់មើលនៅក្នុងកម្មវិធីប្រទេសដើម្បីផ្ទៀងផ្ទាត់មើលចង់ដឹងថាចំណោយរបស់យើងត្រឹមត្រូវអត់នេះគឺយើងនេះគឺជាសភៅ Fundamental of Electric Circuit យើងអាចមើលលំហាត់ហ្នឹងនៅក្នុងសភៅហ្នឹងបានគឺនៅចំណុច 2.3 ឥឡូវយើងសាកវាស់មើល circuit របស់យើងឥឡូវយើងគូយើងប្រើវេសអខុសប៉ូលទៅការរេស្តាអានេះគាត់តែឡាបាស្តាងតង់ឈុងទេយើងចង់ដាក់អីក៏បានដែរចឹងយើងមិនបាច់ខ្វល់ទេអាហ្នឹងតង់ឈុងត្រង់នេះគឺ6វ៉ុល12វ៉ុល10វ៉ុល6វ៉ុលយើងមិនបាច់ដាក់ V ក៏បានដែរវាស្គាល់ជាវ៉ុលហើយ12វ៉ុល10វ៉ុល6វ៉ុល12វ៉ុល10វ៉ុលអូខេរេស្តាយើងរេស្តាយើងគឺគេអត់ប្រាប់តម្លៃទេបើសិនបើយើងដឹងថាត្រង់នេះជាតង់ឈុង V1 ហើយត្រង់នេះតង់ឈុង V1 ដែរអញ្ចឹងមានន័យថាតង់ឈុងកន្លែង V1 កន្លែងរេស្តានេះនិងរេស្តានេះគឺវាស្មើគ្នាអញ្ចឹងមានន័យថាបើសិនបើតង់ឈុងវាស្មើគ្នាមានន័យថារេស្តាវាស្មើគ្នាដែរអញ្ចឹងយើងមិនបាច់ថាដាក់វាប្រមាណអូមទេគឺវានឹងចេញចម្លើយដូចយើងគណនាហ្នឹងឯងអាកន្លែង V2 ក៏យើងមិនបាច់ដាក់ក៏វានៅតែចេញចម្លើយដូចយើងគណនាអញ្ចឹង V1 គឺកន្លែង V1 គឺយើងឃើញ14 V កន្លែង V2 គឺ12 V អញ្ចឹងតែត្រូវតែ register កន្លែងនេះនិង register កន្លែងនេះគឺដូចគ្នាឥឡូវយើងមើលបើសិនបើយើងដាក់10គីឡូទាំងអស់សំតោយើងត្រូវការទាញ DC method ដើម្បីវាស់មើលតង់ឈុងវាអានេះគឺយើងដាក់ជាមកកុំឲ្យបច្រាស់លេខដើម្បីវាស់តង់ឈុងយើងតតផ្នែកជាមួយនឹងវាមកតតផ្នែកជាមួយ register មកឥឡូវយើងមកមើលអានេះគឺគេបោបោកយើងនៅខាងនេះអញ្ចឹងយើងដាក់អាខ្សែបោករបស់ multimeter គឺ voltmeter គឺនៅខាងនេះហើយអានេះបោកនៅខាងនេះដកនៅខាងនេះបោកលើតក់ក្រោមអញ្ចឹងយើងមកបោប៉ូលរបស់វាប៉ូលតាមចុងយើងដាក់ voltmeter តាមនឹងមកឥឡូវយើងសាក់រ៉ាន់មើលនេះគឺយើងឃើញកន្លែងតង់ឈុងកន្លែង V1 នេះក៏ V1 ដែរគឺ14 V ហើយនេះគឺ22 V យើងឃើញដូច12 V សំតោហើយតនេះកន្លែងនេះ12 + 10គឺស្មើ22 V ត្រង់នេះ22 V 12 12 + 10
12+10 = 22 វ៉ុល សំតោះបូកលេខខុសអត់បានបូកនឹង10វ៉ុលយើងដាក់12វ៉ុលតែម្ដងឥឡូវយើងមើល simulation របស់យើងកន្លែងតង់ឈុងកន្លែង wave 2ហ្នឹងគឺស្មើនឹង22វ៉ុលតង់ឈុងកន្លែង wave 1គឺ14វ៉ុលគឺត្រឹមត្រូវហើយប៉ុន្តែយើងទៅដឹងថាតង់ឈុងកន្លែងនេះ wave 1កន្លែងនេះ wave 1អញ្ចឹង register កន្លែងនេះនិងកន្លែងនេះគឺវាតម្លៃ register នេះគឺស្មើគ្នាអញ្ចឹងក្នុងករណីបើសិនបើឧទាហរណ៍ថាយើងបដូរតម្លៃ register ចុះចុះបើយើងដាក់អានេះ20អូមអានេះ20អូមដែរព្រោះអឺតង់ឈុងកន្លែងនឹងវាស្មើគ្នាអញ្ចឹង register ក៏វាត្រូវស្មើគ្នាដែរគឺវានៅតែដូចការកំណត់របស់យើងដដែលយើងមិនថា register ប្រមាណអូមទេហើយតើកន្លែងតរ៉េស្ទើកន្លែងនេះនិងកន្លែងនេះគឺស្មើគ្នាអញ្ចឹងយើងឃើញ14វ៉ុលអត្តនេះ22វ៉ុលរ៉េស្ទើទីគឺវា14និង22ដែរជួបបើសិនមកយើងដូរតម្លៃរ៉េស្ទើទី2យើងចង់ដូរមិនក៏វាអត់ប្រែប្រួលដែរយើងដាក់22អូមក៏តម្លៃវានៅតែ22វ៉ុលដដែលយើងមិនថាដូរតម្លៃអូមវាប្រមាណទេដាក់100គឺវានៅតែតង់ឈុងកន្លែងហ្នឹងគឺ22គីឡូអូមសំតើ22គីឡូអូម22វ៉ុលអានេះ14វ៉ុល14វ៉ុលអញ្ចឹងវាការកំណត់យើងគឺត្រឹមតែហ្នឹងហើយបាទអរគុណ